យោងតាមការប្រកាសដោយមន្ទីរបញ្ជាការអាមេរិកយន្តហោះចម្បាំង F-15 ចំនួន2គ្រឿងរបស់สหរដ្ឋអាមេរិកបានវាយប្រហារតាមអាកាសទៅលើគន្លែងផ្ទុកអាវុធនៅភៀកកងកាយប្រទេសស៊ីរីដែលប្រាស្រ័យដោយกองតោបឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់និងក្រុមឧទ្ទាមដទៃទៀតការវាយប្រហារនេះគឺជាលើកទី2ហើយនៅក្នុងរយៈពេល2សប្តាហ៍ដើម្បីជាការសងសឹករបស់វ៉ាស៊ីនតោនបន្ទាប់ពីខែមុន ពលឋានតោបអាមេរិកនៅស៊ីរីនិងអ៊ីរ៉ាក់បានរងការវាយប្រហារប្រមាណជា41លើកដោយក្រុមឧទ្ទាមក្នុងប្រទេសនេះដែលមានអ៊ីរ៉ង់គ្រប់គ្រងពីក្រោយនេះបតាមការចុបផ្សាយដោយសារព័ត៌មាន CNN យោងតាមលោក Oilustin រដ្ឋមន្ត្រីការបរទេសជាតិអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការវាយប្រហារនេះគឺជាការកាពីខ្លួនដើម្បីឆ្លើយតបទៅនឹងការវាយប្រហារជាច្រើនលើកលើកកងតោប លើកកងកម្លាំងអាមេរិកដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់ដោយក្រុមឧទាមពាក់ព័ន្ធដែលមានឆ្មាំបដិវត្តអ៊ីរ៉ង់នៅពីក្រោយ។លោកបានបន្តទីថាការធ្វើបែបនេះគឺអាមេរិកគ្មានបំណងពង្រីកចំនួននោះទេតែដើម្បីការពារខ្លួនផលប្រយោជន៍និងសម្ព័ន្ធមិត្ត។លោកអូស្ទីនបានប្រមាណថាបើការវាយប្រហារនៅតែបន្តមាននៅអាមេរិកបានត្រៀមខ្លួននិងចាត់វិធានការបន្ថែមលឿននេះទៅទៀត។ យ៉ាងណាមិញបតាមមន្ត្រីយោធាជាន់ខ្ពស់អាមេរិកមួយរូបបាននិយាយកាលពីថ្ងៃពុធថាទីតាំងដែលអាមេរិកបានវាយប្រហារនោះគឺស្ថិតនៅតំបន់ភ្នំ마ซ াল ុនប្រទេសសេរីហើយត្រូវបានគេជឿថាមានផ្ទុកអាវុធដែលប្រប្រាស់ໃນក្នុងការវាយប្រហារតាមអាកាសជាច្រើនលើកប្រឆាំងទៅនឹងកងកម្លាំងអាមេរិកការវាយប្រហារកាលពីថ្ងៃពុធនោះមិនបានធ្វើឲ្យជនស៊ីវិលណាម្នាក់បាត់បង់ជីវិតឡើយដូច្នោះ បតីម न्त्री យុធិយ៍មួយផ្សេងទៀតបានដឹងថាការវាយប្រហារកាលពីថ្ងៃពុធគឺចង់បញ្ជូនសារឆ្លបលាស់មួយទៅកាន់ប្រទេសអ៊ីរ៉ង់ថាទីអ៊ីរ៉ង់ត្រូវតែទទួលខុសត្រូវចំពោះការវាយប្រហារលើกองកម្លាំងสหរដ្ឋអាមេរិកហើយទីក្រុងវ៉ាស៊ីនតោនក៏រំពឹងដែរថារដ្ឋាភិបាលអ៊ីរ៉ង់នឹងຈັດវិធានការដើម្បីទប់ស្កាត់ក៏អោយកម្លាំងឧទានទាំងនោះវាយប្រហារលើមូលដ្ឋានអាមេរិកតទៅទៀត មួយទៅទៅនេះគឺជាលើកទី២ហើយដែលអាមេរិកបានវាយប្រហារទៅលើទីតាំងនានាដែលប្រព្រឹត្តដោយក្រុមឧទ្ទាមគមត្រូវដល់អ៊ីរ៉ង់ក្នុងការឆ្លោយតបទៅនឹងការវាយប្រហារស្ទើរតែរាល់ថ្ងៃពីសំណាក់ក្រុមទាំងនោះទៅលើกองកម្លាំងអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់និងស៊ីរីកាលពីថ្ងៃទី26ខែតុលាយន្តហោះ F15 របស់អាមេរិកនិង F16 ពីរគ្រឿងបានប្រើគ្រាប់រំសេវដែលដឹកនាំដោយភាពជាលក្ខ ්‍ය វាយប្រហារចំគោដៅ tang ទីតាំងចំនួន2ដែលជារបខកងជីវពលគមត្រូដអីរងនៅភៀកកងកើតប្រទេសស៊ីរីទៅទៅគ្រានេះមានសេចក្តីរាយការណ៍មកថាយុិនហោះគ្មានមនុស្សបើយោធាអាមេរិកមួយគ្រឿងត្រូវបានបាញ់ទម្លាក់នៅឆ្នេរសមុទ្រនៃប្រទេសយេម៉ែនដោយកងកម្លាំងហ៊ូធីនេះតាមការបញ្ជាក់ដោយមន្ត្រីការពារជាអាមេរិកម្នាក់បានប្រាប់ CNN តាមត្រីរូបនោះយុនហកគៀមមនុស្សបើក MQ9 Reaper កំពុងប្រតិបត្តិការនៅក្នុងដែនអាកាសអន្តរជាតិនិងលើដែនទឹកអន្តរជាតិនិងក្រោយមកត្រូវបានបាញ់ទម្លាក់ទីភិបជាការកណ្ដាលអាមេរិកកំពុងបើកការសើវង្កេតឧបតិវហេតុនេះយ៉ាងណាក្រុមហ៊ូធីដែលមានអ៊ីរ៉ង់នៅពីក្រោយបានចេញមុខថាខ្លួនចេញអ្នកបាញ់ទម្លាក់ត្រូនយូធានូ ស្រាប់ពេលជាមួយគ្នានេះកងកម្លាំងអាមេរិកនៅក្បែរប្រទេសយេម៉ែននោះមិនទាន់បានប្រកាសឆ្លើយតបបែបណាទេនៅជំនវិញហេតុការណ៍នេះគណៈកម្មាធិការពីពេលកន្លងទៅនៃវិជាចម្បាំងរបស់កងទ័ពអាមេរិក US Command ក៏បានក៏បានស្ទាក់ចាប់មីស៊ីលនិងយន្តហោះគ្មានមនុស្សបើកជាច្រើនដែលបានបាញ់ដោយក្រុមហ៊ូធីចេញពីប្រទេសយេម៉ែនឆ្ពោះសម្ដៅទៅสมុតក្រហមដែលមានគោលដៅវាយប្រហារអ៊ីស្រាអែល ជនមិញអកិលិកាធិការអង្ការសហប្រជាជាតិលោកអាន់តូនីញ៉ូហ្គូតេរេសបាននិយាយថាចំនួនជនស៊ីវិលដែលត្រូវបានសម្លាប់នៅក្នុងតំបន់កាសាបានបង្ហាញថាមានអវ័យមួយខុសយ៉ាងច្បាស់នៃប្រតិកម្មយោធារបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនលោកថាអង្ការកំពុងតែចរចាដល់កណ្ដៅកុគជាមួយអ៊ីស្រាអែលអាមេរិកនិងអេស៊ីបដើម្បីធ្វើឲ្យប្រកាសថា ជំនួយមនុស្សធម៌បានចូលទៅដល់តំបន់កាសាពិតប្រាកដយោងតាមមន្ត្រីនៅតំបន់កាសាកិត្តិកម្មថ្ងៃពុធមនុស្សជាង15,000នាក់ហើយបានស្ឡាប់បណ្ដាលមកពីការប្រយុទ្ធគ្នានិងការវាយប្រហារដោយកងទ័ពអ៊ីស្រាអែល